រុស្ស៊ីប្រាប់ទៅអ៊ុយក្រែនឲ្យបោះបង់ចោលតំបន់ភៀកខាងកើតប្រទេសគឺតំបន់ដុនបាសបើត្រូវការបញ្ចាប់សង្គ្រាមដុនបាសគឺជាតំបន់ដដ្ឋុំមួយនៅភៀកខាងកើតប្រទេសតំបន់នេះមានខេត្តធំចំនួន2គឺលុយហាននិងដូនយ៉េកដុនបាសមានផ្ទៃដីជាង26000គីឡូម៉ែត្រការមានប្រជាជនរស់នៅជាង4លាននាក់ ដំណបត់នេះធ្លាក់ក្នុងសង្គ្រាមជាង40ថ្ងៃមកហើយបន្ទាប់ពីរុស្ស៊ីដកទ័ពចេញពីភ ieck ខាងជើងនៅក្បែរទីក្រុងគីវហើយទៅសម្រ وق បាក់ប្រនបត្តិការសឹកនៅដំបន់នោះជាថ្មីម្ដងទៀតប៉ុន្តែសង្គ្រាមដ៏បង្ហូរឈាមបានកំពុងប្រយុទ្ធយ៉ាងពេញទំហឹងនៅដំបន់នោះជាពិសេសគឺនៅខេត្តលុយហានក្នុងស្ថានភាពសឹកដែលរុកអ្នកឈ្នះពុំខាននៅខេត្តលុយហាន បាទទោះជារុស្ស៊ីអះហាងថាកំតតូវរុស្ស៊ីកាន់កាប់បានខិតនេះដល់ទៅជាង70%កណ្ដាលនេះប៉ុន្តែសង្គ្រាមនៅតែផ្ទុះពីពេញតំបន់នោះទីក្រុងដកលឹសមួយរបស់អ៊ុយក្រែនគឺទីក្រុង Zevro Donets បានកម្ពុងតែតខ្លាយទៅជាការប្រយុទ្ធគ្នាឆេះការបំផត់កងទ័ពអ៊ុយក្រែនប្រមាណជា300ទៅ400នាក់រួមនឹងប្រជាជនដែលមិនព្រមចាក់ចែងពីទីក្រុងនេះពួកគេកម្ពុងតែតស្ថិតនៅក្នុងមជ្ឈមណ្ឌលគីមីនៅអាស៊ុនរបស់ទីក្រុងនេះមិនតែប៉ុណ្ណោះកងទ័ពអ៊ុយក្រែនដែលមិនព្រមទម្លាក់អាវុធចុះនោះពួកគេបានទៅនៅជាមួយនឹងជនស៊ីវិលនៅតំបន់នោះ ពលមន្ត្រីរុស្ស៊ីបានអីដូចថាដំបង់ដុនបាសទាំងមូលកំពុងធ្លាក់ក្នុងសង្គ្រាមឆេកកាលក្រុងទីតាំងខ្លះកងទ័ពអ៊ុយក្រែនបានដអាចែងពីទីតាំងប្រយុទ្ធដាច់ຕົកអោយរុស្ស៊ីចូលទៅកាន់ការប៉ុន្តែយ៉ាងណាក្រៅរុស្ស៊ីចង់ឃើញអ៊ុយក្រែនទម្លាក់អាវុធចុះទាំងស្រុងនៅដំបង់ដុនបាសភាគខាងកើតប្រទេសនេះហើយរុស្ស៊ីអាចនឹងយល់ព្រមបញ្ចប់សង្គ្រាមបញ្ជាការម្នាក់របស់រុស្ស៊ី គឺលោក Michael Misentel បានអំពីល New ទៅឲ្យកងទ័ពអ៊ុយក្រែនរដ្ឋាភិបាលអ៊ុយក្រែនដកទ័ពរបស់ពួកគេចេញពីតំបន់ដុនបាសឲ្យអស់ហើយរុស្ស៊ីអាចនឹងយល់ព្រមបញ្ចប់សង្គ្រាមជាពិសេសបានអំពីល New ឲ្យកងទ័ពអ៊ុយក្រែនដែលកំពុងត elae ព័ទ្ធដោយកងទ័ពរុស្ស៊ីនៅទីក្រុង Severodninsk នោះគឺទម្លាក់អាវុធចាក់ចេញពីទីក្រុងនេះឲ្យកងទ័ពរុស្ស៊ី នឹងมันចាប់ធ្វើជាឆ្លើយសឹកនោះទីម្តឯបนาะកងទ័ពរុស្ស៊ីនឹងអនុញ្ញាតឲ្យចាក់ចែងជាមួយនឹងជនស៊ីវិលចាក់ចែងពីទីនោះទៀតផង បន្ទាយមលឹងនោះបារះរីបាននិយាយថាការបញ្ចប់សង្គ្រាមអាចធ្វើទៅបានលុត្រាតៃអ៊ុយក្រែនសុកចិត្តទំលាក់អាវុធបោះបង់សមរភូមិនៅភ ieck ខံកៅប្រទេសនេះយ៉ាងណាសេរ៉ូដូនយ៉េសគឺជាទីក្រុងមួយដ៏សំខាន់មំផត់ជាទីក្រុងដ៏ស្លាប់រួររបស់ប្រទេសអ៊ុយក្រែនដែលកំពុងវាយយ៉ាងស្វិតស្វាយមំផត់រយៈពេលជាង40ថ្ងៃមកនេះជាមួយនឹងកងតពុះរុស្ស៊ី តែដំណឹងចុងក្រោយបាននឹងថាទីក្រុង Zverodnitsy នេះគឺចិត្តធ្លាក់នៅក្រមការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីទៅហើយនៅពេលនេះទីក្រុងនេះត្រូវបានសហការវិយទៅលើកងទ័ពអ៊ុយក្រែនដោយពួកអូទៀមបំបញ្ៃខ្លួនរបស់ខេត្តលុយហានដែលសហការជាមួយនឹងកងទ័ពរុស្ស៊ីបន្តបរិបត្តិការសឹកពេញទំហឹងមកដល់ពេលនេះអភិបាលខេត្តលុយហាន ភៀកគីរបស់អ៊ុយក្រែនស៊ីនហ៊ីវហៃដៃបាននិយាយថារុស្ស៊ីក្រោយពីបានបំផ្លាញស្ពានជងក្រោយមួយនៅទីក្រុងសេវរូដូនេកនោះគឺกองតោររុស្ស៊ីបានរលលចូលទៅទីក្រុងនោះហើយកាន់កាប់បានពីប្រមាណ70ទៅ80%ប៉ុន្តែលោកបញ្ជាការរបស់រុស្ស៊ីមីនសិនស៊ីវបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីតាក់ឲ្យដឹងថារុស្ស៊ីសន្យាថានឹងមិនចាប់ឈ្លើយសឹកទាំងនោះទេឲ្យតែពួកគី សម្ដែងបះបង់ចោលការប្រយុទ្ធរបស់ពូកីហើយរដ្ឋាភិបាលអ៊ុយក្រែនត្រូវតែទម្លាក់ចោលសមរភូមិខាងកើតនេះប្រុសរុស្ស៊ីគិតថាកំពុងតែរវត្តច្បាប់អន្តរជាតិនៃអនុសញ្ញាទីក្រុងសេណែវជាថ្មីម្ដងទៀតមេបញ្ជាការរុស្ស៊ីនោះនេះនៅបន្តទទូចឲ្យរដ្ឋាភិបាលទីក្រុងគីវបង្ហាញច័ន្ទឲ្យពិតប្រកາດថាតើត្រូវសម្រอดសម្ង្រួមជាមួយនឹងរុស្ស៊ីបែបណាបើចង់បញ្ចប់សង្គ្រាមគឺឲ្យតែ រដ្ឋាភិបាលរបស់លោក Volodymyr Zelensky បោះបង់ចោល phía ខាងកើតប្រទេសនេះតែជាមួយគ្នានេះតំណាងម្នាក់របស់សាធារណរដ្ឋលុយហានដែលជាក្រុមបំបែកខ្លួនគ្រប់គ្រងដោយរុស្ស៊ីអាងថានៅទីក្រុង Zero Donetsk គឺកងទ័ពអ៊ុយក្រែនប្រមាណជា400នាក់កំពុងត្រូវបានឡោមព័ទ្ធដោយកងទ័ពរុស្ស៊ីទៅហើយនៅពេលនេះហើយនៅប្រហែលម៉ោងនេះបើកងទ័ពអ៊ុយក្រែន มันព្រមចាញ់សង្គ្រាមទីនោះនឹងទទួលរងនឹងការបាញ់ប្រហារប៉ុន្តែលោកប៉ានប្រាប់តើជនស៊ីវិលឲ្យឆាប់ចាក់ចែងពីទីនោះជាបន្ទាន់មេបញ្ជាការរបស់នេះបានដឹងទៀតថាកងទ័ពរុស្ស៊ីដែលសហការជាមួយនឹងកងទ័ពលុយហាននៃក្រុមទីមទីអេក្រិចបានបើកច្រកទ្វារមនុស្សធម៌កាលពីថ្ងៃពុធដោយអនុញ្ញាតឲ្យជនស៊ីវិលចាក់ចែងពីโรงចាក់អាសុនដែលជាโรงចាក់គីមីនៅទីនោះដើម្បីចេញ ពីការប្រយុទ្ធគ្នាកងទ័ពរុស្ស៊ីបានដាក់ការព្រមានទៅជនស៊ីវិលទាំងនោះឲ្យចាកចេញពីបន្ទាន់ហើយប្រាប់ថានឹងបើកប្រដាប់កាំភ្លើងបាញ់ប្រดាច់ព្រាត់នៅប្រមាណម៉ោងនេះថ្លែងទៅកាន់ទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីរុស៊ីតាក់បានឲ្យដឹងទៀតថា កងទ័ពអ៊ុយក្រែនមានចរិតដើម្បីយកជនស៊ីវិលជាចំណាប់ខ្មាំងហើយមិនអោយពួកគេចាក់ចេញតាមច្រករបៀងដែលរុស្ស៊ីបើកផ្លូវនោះទីនេះហើយជាការរំលោភលើអនុសញ្ញាទីក្រុងសេណាវបន្ទ ਾਈ មលើនេះលោកបានបញ្ជាក់ថារុស្ស៊ីចង់អោយមានប័ណ្ណឆ្លុបបាញ់គ្នាសិនដើម្បីអោយប្រជាជនចាក់ចេញពីទីនោះតែកងទ័ពអ៊ុយក្រែនមិនស្ដាប់នោះទេ ប្រធានាធិបតី Volodymyr Zelensky បានបន្តបញ្ជោតបញ្ជោតដល់ពួកប្រចាំប្រតិទិសឲ្យបញ្ជូនសពាវិវត្តថែមទៀតជាពិសេសអាវុធធុនធុនដើម្បីឲ្យកងទ័ពអ៊ុយក្រែនអាចទប់ទល់បានជាមួយនឹងកងទ័ពរុស្ស៊ីលោកបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍កាលពីយប់ថ្ងៃពុធក្នុងសប្តាហ៍នេះថាលោកសទទូចដល់ពួកប្រចាំប្រតិទិសឲ្យជួយសង្គ្រោះតំបន់ដុនបាសឲ្យបានជីវិតបន្តជាមួយគ្នានេះបើតាម ទីភ្នាក់ងារសារព័ត៌មាន AP បានចោទសែកថាប្រធានាធិបតីអាមេរិក Joe Biden បានប្រកាសរួចស្រេចហើយថាលោកនឹងរៀបចំកញ្ចប់ថវិកានេះចំនួនសរុបប្រមាណជា1ពាន់លានដុល្លារសហរដ្ឋអាមេរិកដើម្បីជួយទៅអ៊ុយក្រែនក្នុងនោះគឺមានមីស៊ីល មានកម្លាំងធំថែមទៀតជួយទៅដល់ប្រជាជននិងកងទ័ពអ៊ុយក្រែនជាពិសេសលោកថាតអាវុធនៅលើក្រ័យនេះលោកបៃដិនមិនប្រាប់នោះគឺត្រូវទៅឲ្យដល់ទឹកដីសាធរភូមិនៅតំបន់ដុនបាស ចារកម្មរបស់អង់គ្លេសបានអាងថ្មីៗនេះថាដំបន់ដុនបាសទំនងនឹងអាចធ្លាក់នៅក្រុងការគ្រប់គ្រងរបស់กองតោររុស្សីគឺនៅប្រហែលថ្ងៃខ目នេះចារកម្មរបស់អង់គ្លេសបានដឹងថាអាវុធដែលរុស្សីប្រើប្រាស់មានប្រសិទ្ធភាពនោះគឺកំភ្លើងធំរបស់រុស្សីជាមួយនឹងกองតោររុស្សីជាង100,000នាក់បន្ថែមកំភ្លើងធំកាន់តែមានចំនួនច្រើនឡើងមកវាយប្រហារនៅលើដំបន់ដុនបាស យ៉ាងនេះដីនៅខេតដូន្យកេណូខវិញដែលស្ថិតនៅក្នុងតំបន់ដុនបាសក៏ក្លាយជាសមរភូមឆេះកាលផងដែរនៅប្រហែលថ្ងៃចុងក្រោយនេះរុស្ស៊ីបានវាយគុកពេញទំហឹងនៅភ ieck កាយប្រទេសនេះគឺផែនការរបស់ប្លូពូទីនពូកជ្រៀកទឹកដីអ៊ុយក្រែនជី2យ៉ាងណា ប្រធានាធិបតី Volodymyr Zelensky <Sanly> បានសច្ចាថានឹងមិនប្រគល់ទឹកដីមួយច្រិកណាមួយដាច់ខាតទៅឲ្យអ្នកឈ្លានពាននោះទីទោះជាធ្ងន់ដើម្បីសន្តិភាពនិងបញ្ចប់សង្គ្រាមក៏ដោយនោះលោក Volodymyr Zelensky ថែមទាំងបានអានទីតថាបើកងទ័ពអ៊ុយក្រែនអាចការពារដុនបាសបានគឺអ៊ុយក្រែននឹងត្រូវរកមធ្យោបាយទៅរំដោះក្រីមៀត្រឡប់មកវិញដែលតំបានក្រីមៀ បានធ្លាក់នឹងក្រមការគ្រប់គ្រងរបស់រុស្ស៊ីនៅឆ្នាំ2014តាមរយៈកាក់បោះឆ្នោតបដិគ្លូនដែលនៅឆ្នាំនោះគឺប្រធានាធិបតីអ៊ុយក្រែនម្នាក់ជាអាយងរបស់លោកពូទីនហើយត្រូវបានប្រជាជនអ៊ុយក្រែនដេញចេញពីអំណាចនឹងក្រមការតកោតទោសពិបត្តអំពើក្បត់ជាតិបច្ចុប្បន្នអតីតប្រធានាធិបតីឆ្នាំ2014នោះបានរត់ទៅនៅច្រកកោនក្នុងវិមានក្រំឡាំងរបស់លោកពូទីន ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ប្រតិកម្មសំខាន់ៗបទវិភាគគំនិតគន្លឹះพร้อมតាមប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ប្រតិកម្មប្រចាំថ្ងៃ7 info